Welcome to Amazing Flash Cake.
now. Okay, stand by 1 minute. Play. Give me blue. នេះគឺជាសកម្មភាពដែលគាត់សមដែលគាត់ត្រេនីងហើយយើងមានអ្នកក្រុមការងារមួយក៏លោកគ្រូទឹកដែលបង្ហាត់ហ្នឹងគឺគាត់មានគុណបួរមួយផ្ដាច់ស្តេនបាយចាំមើលពួកគាត់រហូតដោយសារពេលខ្លះគឺខ្លាចពួកគាត់ហ្នឹងដួលមួយក៏គាត់មានបញ្ហាអីទៅគឺយើងទៅជួយគាត់ព័ន្ធពេលអញ្ចឹងគឺសុខភាពហើយយើងអត់ទុកពួកគាត់ចោលទេគឺគាត់ឲ្យគាត់ត្រេនដល់ខ្លួនឯងផង ហើយទីចុងបញ្ចប់នៃវីដេអូនេះសូមអរគុណច្រើនហើយសូមអ្នកទាំងអស់គ្នាជួយចុច Subscribe ឬមួយក៏ជានៅខាងក្រោមដើម្បីបានមើលវីដេអូថ្មីៗសូមអរគុណបាទ